ជាផ្សាយផ្ទាល់ពីរដ្ឋធានី Washington នាងខ្ញុំខែសុនងសូមជម្រាបសួរលោកនាងកញ្ញាប្រិមមអ្នកស្ដាប់វឌ្ឍុអអាស៊ីសេរីជាទីមេត្រីចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ200ខែផលគុណឆ្នាំជូតទោសពុទ្ធសករាជ2564ដែលត្រូវនឹងថ្ងៃទី28ខែកុម្ភៈគ្រិស្តសករាជ2021ចាជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិកាដូចតទៅ ខ្សែស្រឡាយអ្នកមានអំណាចផ្នែក4ត្រកូលយកលុយជិត30លានដុល្លារអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីអ្នកវិភាកថាការតែងតាំងលោកហ៊ុនម៉ាណែតជាប្រធានគ្រប់គ្រងសន្តិសុខប្រឆាំងកូវីដ19ដើម្បីពង្រឹងឥទ្ធិពលរបស់លោកបន្ថែមទៀតហ៊ុនត្រីសិទ្ធិការងារស្នើក្រុមអោយក្រុមហ៊ុន Nagavel នឹងក្រសួងសុខាភិបាលអនុវត្តវិធានការសុខាភិបាលបែបស្តង់ដាពីរ អ្នកជំនាញអង្គការសហប្រជាជាតិថាគម្រោងអភិវឌ្ឍលប់បឹងទំពុនកំពុងប៉ះពាល់ដល់ជីវិតមនុស្សសัตว์និងបរិស្ថានរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពឹស្ដារបាយការណ៍សិបអង្គការទៅនឹងការចាញ់ផ្សាយចុងក្រោយរបស់អាស៊ានិសេរីរកឃើញថា4ស្រឡាយអ្នកមានអំណាចខ្មែរ4ត្រកូលសរុប14អ្នក យកលុយ730លានដុល្លារអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីបុគ្គលទាំងនោះរួមមានក្រុមគ្រួសារនិងប៉ាពួករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសមាជិកប្រិទ្ធសភាលោកឡាវមេងខិនលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកជាសុផារ៉ាជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងក្នុងរយៈពេល5ឆ្នាំមកនេះពួកគេបានបង្វែរលុយចេញពីកម្ពុជាយកទៅទុកនៅអូស្ត្រាលីក្រោមរូបភាព អាចលណៈទ្របប្រណិតប្រណិតនឹងការវិនិយោគលើមុខចំនួនផ្សេងផ្សេងទៀតជាដើមរំហោលុយដល់សម្បើមរបស់អ្នកមានអំណាចផ្នែកនេះកើតមានឡើងស្របពេលដែលមានយុទ្ធនាការបំផុសបំភ័យរៀបចំដោយគណៈបកប្រជាជនកម្ពុជាប្រឆាំងទៅនឹងសមាគមផ្នែកនៅអូស្ត្រាលីថ្មីថ្មីនេះអេស៊ីស៊ីរ៉ៃបានជួបសម្ភារជាមួយលោកជូលៀនហ៊ីលដំណាងរះអូស្ត្រាលីប្រចាំក្រុងមែលប៊នជាទីដែលមានពលរដ្ឋដើមកំណើតផ្នែកអូស្ត្រាលីបានតាំងទីលំនៅច្រើនជាងគេ លោក Julian Hill បានដឹកករវិធានការរបស់រដ្ឋាភិបាលអូស្ត្រាលីថាតុនជ្រាយក្នុងការឆ្លើយតបទៅនឹងការហោចូលនៅទឹកប្រាក់រាប់សប់លានដុល្លារពីក្រុងភ្នំពេញមកក្រុងមែលប៊ននិងក្រុងស៊ីដនីលោកហៅរបបគ្រប់ក្រងនៅកម្ពុជាបច្ចុប្បន្នថាជារបបជើងកາງចាសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះពឹស្ដារវាងអ្នករាយការណ៍ព័ត៌មានស៊ើបអង្កេតរបស់ ASISIRI គឺលោក Jacques Davis និងតំណាងរាជអូស្ត្រាលីលោក Julian Hill ជុំវិញបញ្ហានេះនៅពេលបន្តិចទៀតនេះចលនានៅក្នុងកញ្ញាប្រិមមអ្នកស្ដាប់ជីវទីមិត្តរីអ្នកតាមដានស្ថានភាពកម្ពុជាលើកឡើងថាការតែងតាំងលោកហ៊ុនម៉ាណែតឲ្យធ្វើជាប្រធានគ្រប់គ្រងសន្តិសុខសម្ដាប់ធ្នាប់តាមគោលដៅចតាលេសៈនោះគឺជាការពង្រឹងអធិបតេយ្យរបស់លោកបន្ថែមទៀតប៉ុន្តែគណៈបកកានអំណាចថានេះជាការយល់ខើញមិនត្រឹមត្រូវនោះទេចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋសមជួលសេចក្តីនៃនេះ ម <lad> ន្ត្រីជាន់ខ្ពស់គណៈកម្មាធិការសង្គ្រោះជាតិនិងអ្នកវិភាកមើលឃើញថាអត្តពលរបស់លោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងត្រូវបានពង្រីកយ៉ាងលឿនរហ័សទាំងនៅក្នុងជួរកងទ័ពរដ្ឋាភិបាលនិងនៅក្នុងផ្ទៃក្នុងគណៈបកការយកឃើញបែបនេះគឺបន្ទាប់ពីក្រសួងសុខាភិបាលបង្កើតអនុគណៈកម្មការថ្មីមួយហៅថាអនុគណៈកម្មការគ្រប់គ្រងសម្មាសោកនិងសដាប់ធ្នាប់តាមគលដៅនៅตำบลចតាឡិសាក់ដើម្បីប្រយុទ្ធនឹងជំងឺកូវីដ -19 អនុគណៈកម្មការនេះមានលោកហ៊ុនម៉ាណែតធ្វើជាប្រធានហើយមានមន្ត្រីយោធានគរបាលនិងមន្ត្រីស៊ីវិលជាន់ខ្ពស់ចំនួន13នាក់ទៀតជាអនុប្រធាននិងជាសមាជិកចំណុចសំខាន់នោះគឺមន្ត្រីខ្លះមានឋានន្តរស័ក្តិផ្កាយ4ខ្ពស់ជាងលោកហ៊ុនម៉ាណែតដែលពាក់ផ្កាយ3ទៅទៀតនោះក៏ប៉ុន្តែមន្ត្រីទាំងនោះបែរជាត្រូវធ្វើការក្រោមការបង្គាប់របស់លោកហ៊ុនម៉ាណែតទៅវិញ ដំណារីគណៈបក្សសង្គ្រោះជាតិលោកអ៊ុំស្ម ਾਨ លើកឡើងថាការតែងតាំងរបៀបនេះគឺជាការបំពៀនឋានានុក្រមរបស់មន្ត្រីលោកថាករណីនេះស្ដាយឲ្យខើញកាន់តែច្បាស់អំពីការពង្រឹងអំណាចរបស់លោកហ៊ុនម៉ាណែតក្នុងក្រមព្រះសាទកោហ៊ុននៅក្នុងទិសដៅឲ្យលោកហ៊ុនម៉ាណែតស្នងដំណែងត owerin ពីលោកហ៊ុនសែនទៅថ្ងៃខាងមុខ ក្នុងនន្ទនានគររមកាយ3មិនអាចគ្រប់គ្រងលើកាយ4នេះនេះលូនសែនក៏តក់កក hall ដើម្បីឡង់សេកូនក៏ឲ្យមានអត្តពលនៅក្នុងបាក់នៅក្នុងរដ្ឋវិបាលនៅក្នុងគណៈកម្មការយុទ្ធប្រឆាំងគូវីដ19អីចឹងទៅដើម្បីឲ្យមានអត្តពលទៅលើម न्त्री អស់ហ្នឹងប៉ុន្តែព្រិចកិតពីឋានានុក្រមចំណែកអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមីនីវិញលោកមើលឃើញថាការគ្រប់គ្រងសន្តិសុខសំដាប់ធ្នាប់រឿងគូវីដ19នេះគឺជាកត្តាបកេតិចរបស់អាញាធិបតេយ្យក្នុងនគរបាលឲ្យមិនគួរមានការតែ tang me toap oy deng nuom ka ngien nih nu te luk yol tha ka ranei nih bong han tha nea neyobai kompong tae mien atapol te leu sthaban chumnien ban ke ha dae chi thana nih khuos pek tae trau yol mo kamkat ruen covid nih basan ki au yean ya pho ppean no mul khan te bang rinn ta ka anuvat chibat pean yeung chit tha kor al chibat baicham kompol tok te yol mon trai chuan khuos kor troap yol mo trae knong mul khan te bae nih ឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអៃសានបកស្រាយថាការតែងតាំងមន្ត្រីរាជការគឺជាសិទ្ធិសម្ដែងរបស់រដ្ឋាភិបាលលោកចាត់ទុកមន្ត្រីគុនទាំងឡាយអំពីការតែងតាំងលោកហ៊ុនម៉ាណែតនេះថាគឺជារឿងមនត្រឹមត្រូវនឹងមានចេតនាវាយប្រហារទៅលើថ្នាក់ដឹកនាំរដ្ឋាភិបាលអាហ្នឹងជាចោតតាំងពីដើមមកតែដើម្បីវាយប្រហារមកលើសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគេជាគេ ព្រោះអាយុជនពាវពនីយកម្មគ្រួសារហ៊ុនសែនហ្នឹងមានរឿងចੰងហ្នឹងហើយតែជាកបុននៅរបិចកលក្នុងការលៀបព័រមកលឺឋានដំណំគណៈអបតិជនកម្ពុជាក៏ដូចជាឋានដំណំរាដ្ឋភិបាលកម្ពុជាទោះជាម न्त्री ជួនខ្ពស់បកកម្មនាធបកស្រាយបែបនេះក្តីក៏លោកនយោរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានប្រកាសរួចហើយថាលោកកំពុងតែជួយជ្រោមជ្រែងលោកហ៊ុនម៉ាណែតឲ្យខ្លះជានយោរដ្ឋមន្ត្រីនៅក្នុងរយៈពេលយ៉ាងហោចណាស់10ឆ្នាំទៀត ដោយសារតែការជួយជ្រោមជ្រែងពីឪពុកនេះហើយលោកហ៊ុនម៉ាណែតបានឡើងឫសីខ្ពស់ត្រដែតក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះនៅក្នុងវ័យ43ឆ្នាំលោកបានក្លាយជាឧត្តមសេនីយ៍ផ្កាយ3ដែលមានតួនាទីជាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការកងទ័ពជើងគោកជាមេបញ្ជាការកងកម្លាំងពិសេសបញ្ឆាំងភេរវកម្មនិងជាមេបញ្ជាការរងកងអង្គរក្សលោកហ៊ុនសាន ចំណែកនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាវិញលោកគឺជាសមាជិកគណៈអចិន្ត្រៃយ៍ស្ថិតនៅក្នុងចំណោមមនុស្ស34នាក់ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកនេះក្រៅពីនេះលោកជាប្រធានចលនាយុវជនដឹកនាំសមាជិកចំនួនក្រោយរបស់គណៈបកប្រជាជនកម្ពុជាដែលភាកច្រើនគឺជាកូនចៅរបស់មន្ត្រីចំនួនមុនទោះជាយ៉ាងណាក្រមអ្នកសង្កេតការមើលឃើញស្របគ្នាថាប្រសិនបើលោកហ៊ុនសែនចង់ផ្ទេរអំណាចឲ្យកូនដោយកិត្តិយសនោះមានការទទួស្គាល់ពេញលេញនោះ លោកត្រូវតែរៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដោយអនុញ្ញាតឲ្យគណៈប選អាចចូលរួមប្រគត់បច្ច័យបានខ្ញុំបាត់មានរិទ្ធអាស៊ីស្រីរីកា២រដ្ឋនី Washington ចា៎លោកអ្នកនាងកញ្ញាប្រិយមនៈស្ដាប់ជីទីមិត្តរី តាកតងទៅនឹងការរីករាលដាលនៃជំងឺកូវីដ -19 បុគ្គលិកក្រុមហ៊ុន Nagavel ជាង8000នាក់បន្តពយាការមិនចូលធ្វើការវិញដើម្បីឲ្យក្រុមហ៊ុននឹងក្រសួងសុខាភិបាលអនុវត្តឲ្យមានដំណាលភាពចំពោះវិធីនានាក្នុងការបងការជំងឺកូវីដ -19 មន្ត្រីសិទ្ធិការងារយល់ថានយោជៈនឹងក្រសួងសុខាភិបាលគួរកិត្តគូអំពីសុខុមាលភាពរបស់បុគ្គលិកក្រុមហ៊ុននេះនិងមិនត្រូវអនុវត្តវិធីនានាសុខាភិបាលបែបស្តង់ដារពីរនោះទេ បុគ្គលិកក្រុមហ៊ុន NagaWorld ធ្វើពាក្យបិហិការមិនចូលធ្វើការរហូតស្ថាប័នពពន់ជាពិសេសក្រសួងសុខាភិបាលចោះយកសំណាក់របស់បុគ្គលិក NagaWorld ទាំង២សាខាទៅត្រួតពិនិត្យនិងអនុវត្តវិធានការចាត់តារិស័កឲ្យបានត្រឹមត្រូវតាមការណែនាំប្រធានសហជីពត្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុនកាស៊ីណូ NagaWorld កញ្ញាឈឹមស៊ីធប្រាប់អអាស៊ីសេរីថាបុគ្គលិកទាំងអស់ ប្រួយបារម្ភអំពីសុខភាពបន្ទាប់ពីពួកគេសង្ស័យថាពួកគេជាប់ពាក្យប៉ុនជាមួយភ្នៀវដែលសង្ស័យថាមានជំងឺ COVID-19 កាលពីថ្ងៃទី25ខែកុម្ភៈកញ្ញាឈឹមស៊ីធឲ្យដឹងថាក្រសួងបានយកសំណាក់មុកលកតែប៉ុន្មានអ្នកប៉ណ្ណោះទៅត្រួតពិនិត្យនិងបំបានជូនដំណឹងអំពីលទ្ធផលតេស្តឬប៉តិមានពាក្យប៉ុនផ្សេងផ្សេងទៀតឲ្យពួកគេបានដឹងឡើយតែបាយជាឲ្យពួកគេបន្តចូលធ្វើការជាធម្មតាវិញ អសិស្រ័យមិនអាចសុំការថាធិបាយរឿងនេះពីរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្រីយក់សម្បត្តិបានទេកាលពីថ្ងៃទី27ខែកុម្ភៈដោយអ្នកស្រីបញ្ជាក់ថាកំពុងជាប់រវល់រួយកិច្ចចិច្ចផ្ដាច់ទូរសាពទៅចំណែកតំណាងក្រុមហ៊ុន Nagavel លោកមីគីងៃក៏បានបដិសេធអាចថាធិបាយរឿងនេះដែរ អ្នកគ្រប់គ្រងកម្មវិធីមានចាំដុលសងត្រលលោកខុនថារ៉ូមានប្រសាសថារដ្ឋាភិបាលនឹងក្រុមហ៊ុនគួធេនីសុខុមាលភាពរបស់បុគ្គលិកក្រុមហ៊ុននាការវើលនិងប្រជាពលរដ្ឋទូទៅដើម្បីចូលរួមចំណាយទប់ស្កាត់ជំងឺ Covid-19 មិនមិនគឺតែពីដំណើរការអាជីវកម្មរបស់ខ្លួននោះទេគឺត្រឹមថ្ងៃទី26ខែកុម្ភៈចំនួនអ្នកឆ្លងជំងឺ Covid-19 ក្នុងព្រឹត្តិការសហគមន៍លើកទី3បានកើនឡើងដល់259អ្នកហើយ កម្ពុជាមានអ្នកជំងឺ Covid-19 សរុបចំនួន700អ្នកក្នុងនោះជាសះស្បើយចំនួន750អ្នកនិងកំពុងសម្រាកព្យាបាលចំនួន730អ្នកបើគិតត្រឹមប្រាក់ថ្ងៃទី27ខែកុម្ភៈ ជាលូននៅនាងកញ្ញាព្រៃម្នាក់ស្ដាប់ជាទីមិត្តឫសេចក្តីរីកាតេតងទៅនឹងស្ថានភាពគណៈបកសង្គ្រោះជាតិវិញម្ដងលោកសំរាំងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលកំពុងនេរទេសខ្លួននៅក្រៅប្រទេសរំលឹកថាលោកហ៊ុនសែនខ្លាចការរួបរวมអ្នកប្រជាធិបតេយ្យណាស់អ្នកនាំពាក្យគណៈបកកណ្ដាលអាណានាឆ្លើយតបវិញថាការបាយបាក់របស់អ្នកប្រជាធិបតេយ្យមិនមែនដោយសារលោកហ៊ុនសែនបំបីទេប៉ុន្តែដោយសារអ្នកទាំងនោះឆ្លោះគ្នាដណ្ដើមផលប្រយោជន៍ពីគ្នាទៅវិញទៅមក ជាលោកយុនសាមៀនរៀបការព័ត៌មាននេះលោកសំរងស៊ីលើកឡើងដូចនេះនៅពេលអ្នកប្រជាធិបតេយ្យនោះនៅក្នុងប័ណ្ណខ្ញ៉ាយពីគ្នាហើយរដ្ឋាភិបាលបានរៀបរៀងមិនអោយលោកកឹមសុខាធ្វើនយោបាយបាននៅឡើយលោកសំរងស៊ីថាជាង24ឆ្នាំមកនេះលោកហ៊ុនសែនប្រើវិធីសម្លាប់ទិញនិងបំបាយបំប្រាក់អ្នកស្នេហាជាតិនិងប្រជាធិបតេយ្យអោយបែកបាក់គ្នាមីទទួលដំណំគណៈបកសង្គ្រោះជាតិ ដែលត្រូវរបបល ኹ ហ៊ុនសែនរៀបរៀងមិនអោយចូលស្រុករូបនេះរំលឹកថាកាលពីឆ្នាំ1997ដែលកាលនោះលោកជាប្រធានគណៈបក្សជាតិខ្មែរបានបង្កើតសហភាពអ្នកប្រជាធិបតេយ្យខ្មែរដោយមានគណៈបក្ស fondée និងគណៈបក្សប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាចូលរួមលោកបន្តថាការរួបរวมនោះធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភយ៉ាងខ្លាំង ហើយបានប្រើយុទ្ធសាសអូសទាញក្រុមរបស់គណៈបកប្រជាធិបតេយ្យសេរីនិយមប្រពុទ្ធសាសនាជាងនេះទៅទៀតលោកសមរងស៊ីថាលោកហ៊ុនសែនបានប៉ុនប៉ងសម្រាប់លោកក្នុងព្រឹត្តិការណ៍គុកក្របបែកកាលពីថ្ងៃទី30មីនាឆ្នាំ1997ហើយលោកហ៊ុនសែនក៏បានធ្វើរត់ប្រហារនៅថ្ងៃទី5 6កក្កដាឆ្នាំ1997ដដែលដើម្បីកម្ចាត់ព្រះអង្គម្ចាស់នរោដមរណរដ្ឋពីឆាកនយោបាយកម្ពុជា លោកសំរងស៊ីថាការភ័យខ្លាចរបស់លោកហ៊ុនសែននេះក៏បានកើតឡើងម្ដងទៀតនៅពេលលោកនិងលោកកឹមសុខាបានបង្កើតគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2013ហើយលោកហ៊ុនសែនសម្រាប់រំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017តែលោកហៅថាជាការរំលាយលឺក្រដាស់តែប៉ុណ្ណោះទោះបីជាយ៉ាងណាអ្នកនយោបាយគណបក្សប្រជាជនកម្ពុជាលោកសុកអេសានច្រានចោលការលើកឡើងរបស់លោកសំរងស៊ី ណែនាំពីរូបនេះអាងថាលោកហ៊ុនសែនមិនបានបំបាច់បំបាក់អ្នកប្រជាធិបតីឡើយគឺពួកគេបានបែកបាក់គ្នាដោយខ្លួនឯងព្រោះការដណ្ដើមផលប្រយោជន៍រៀងៗខ្លួន បៃបាក់ tang ពីមុនបកកើតគណៈបក្សសំគ្រោះជាតិទៅទៀតហើយឥឡូវចូលបកកើតអាលីហើយក៏នៅតែបៃបាក់គ្នាទៀតអ៊ីចឹងបានអីនឹងរុំរោមអ៊ីចឹងបានខ្ញុំថាបើសិនណាជាអ្នកប្រជាធិបតេយ្យហើយខ្លួនឯងជាអ្នកប្រជាធិបតេយ្យរុំរោមវាអត់មានទេឬត្រូវបៃបាក់រួចទៅហើយហើយអត់មានថ្ងៃណាដើម្បីរុំរោមបានទេត្រង់ថ្ងៃនេះដឹងតែកំពុងតែបញ្ញៃគ្នាខាងគ្នាអាហ្នឹងដូចជាឆ្កែពីរបីក្បាលបដើមគ្នាបាយអាចារ្យនោះណាខាងគ្នា ទុយពីការលើកឡើងរបស់លោកសុកអ៊ិសានបែបនេះអ្នកឃ្លាមើលសង្កេតឃើញថាលោកហ៊ុនសែនបានប្រើប្រាស់យុទ្ធសាស្ត្រសប់បែបយ៉ាងដើម្បីយកឈ្នះលើគូប្រកួតប្រធានក្រុមប្រឹក្សាឃ្លាមើលកម្ពុជានៅប្រទេសណូវេលោកម៉ៃណាតយល់ស្របទៅនឹងការលើកឡើងរបស់លោកសំរងស៊ីប៉ុន្តែលោកក៏ឫគុនថារឿងសំខាន់មួយទៀតដែលធ្វើឲ្យលោកហ៊ុនសែនប្រើយុទ្ធសាស្ត្របំបាយបំផាក់នេះបានជោគជ័យ ក៏ប្រូកន្លងមកអ្នកប្រជាធិបតេយ្យខ្លះបានចូលដៃជាមួយលោកហ៊ុនសែនដែររឿងដែលខុសធំបំផុតសម្រាប់អ្នកប្រជាធិបតេយ្យគឺខុសធំការកែប្រែរដ្ឋធម្មនុញ្ញមាត្រា90ថ្មីពី2350មក50 + 1កំហុសទី2កំហុសដកពាក្យបណ្ដឹងឆ្នាំ2005ពាក្យបណ្ដឹងនៅតឡាការក្រុងនយោ។ហើយវាមានកំហុសមួយទៀតកំហុសទី3កំហុសទី3មួយទៀតគឺកំហុសធំដែរគឺកំហុសចូលរួមអនុម័តប្រោសចែកបានលិខិតសន្ធិសញ្ញា ព្រ like ំដែនបំពេញមន្ទែមឆ្នាំ2005អានឹង3កំហុសហ្នឹងគឺអ្នកប្រជាបតីយើងទាំងខាងរាជនយមទាំងខាងបព្វប្រឆាំងហ្នឹងបានចូលលេងជាមួយលោកហ៊ុនសែនហើយធ្វើឲ្យខ្លួនឯងវាបាត់បង់សិទ្ធតទៅវិញសឹងតែទាំងស្រុងនៅដល់សពថ្ងៃហ្នឹងលោកម៉ែនណាតលើកឡើងទៀតថាគួដល់ពេលអ្នកប្រជាធិបតីឈប់ចាញ់ល្បិចលោកហ៊ុនសែនហើយរួបរวมគ្នាឡើងវិញបើមិនចង់ឲ្យគណៈបក្សសង្គ្រោះជាតិ មានវាសនាដោយគណៈបព្វហ៊ុនសិមពេជ្រលោកក៏ស្នើឲ្យលោកកឹមសខានិងលោកសំរងស៊ីត្រូវជួបជជែកគ្នាតាមមតិយោបាយណាមួយដែលអាចធ្វើបានហើយអ្នកនយោបាយគណៈបព្វនេះត្រូវហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនដើម្បីទាមទារយកគណៈបព្វសង្គ្រោះជាតិមកវិញខ្ញុំយុនសាមៀនអាស៊ីសរីប្រធាននីវ៉ាស៊ីនតោនចាលោកអ្នកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអញ្ញាធររបស់ក្រុងភ្នំពេញចាប់ខ្លួនស្ត្រីថ្ងៃសក់ នឹងជាសកម្មជនគណៈបក្សសង្គ្រោះជាតិមន ්‍ය នៅផ្សារអ៊ីអន2នៅរសៀលថ្ងៃទី27ខែកុម្ភៈម្សិលមិញកូនស្រីលោកស្រីមៃសុផុនគឺលោកស្រីហឿងណាត់ផាលីចាត់ទុកការចាប់ខ្លួននេះថាជារឿងអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់រហូតមកដល់ពេលនេះលោកស្រីព្យាជាមតតងទៅម្ដាយមិនបាននៅឡើយទេហើយលោកស្រីចង់ឲ្យអាញាធរបញ្ជាក់អំពីមូលហេតុនៃការចាប់ខ្លួននេះឲ្យបានច្បាស់លាស់បន្តយុត្តិធម៌ឲ្យពួកឯង ចាប់អត់មានហៅលិកាអត់មានដាក់លិកាអីធម្មទៅពួកយំយំប៉លិះដែរនោះយំឈឺអត់ចាប់បដឺបដាក់ត្រូវលិកាផិតអីក៏អត់មានលិកាហើយចាប់គាត់ចូលរ៉ាទៀតផាអត់មានផ្ដោតដំណឹងឲ្យស្អាតទៀតខ្លួនសារគេទៀតព្រោះតើគាត់ខុសអីបើគាត់ខុសអីយាយគួរស្បិតលិកាគួរតប្រាប់ស្អាតទៀតបើស្បិតលិកាយាយហត់ផ្ដោតដំណឹងឲ្យស្អាតទៀតទៅអាស៊ីសេរីមិនអាចតកតណែនាំពីអក្សរស្នងការនគរបាលជាតិលោកឆៃកំខឿន និងแนะនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសិហាដើម្បីសុំម្ចាស់អំពីការចាប់ខ្លួននេះបាននៅឡើយទេនៅថ្ងៃទី27ខែកុម្ភៈលោកស្រីមីសុផុនជាស្រ្តីដែលហ៊ានចេញមុខយ៉ាងសកម្មជាស្រ្តីថ្ងៃសុកតវ៉ាទាមទាររបបក្រុងភ្នំពេញដោះលែងសកម្មជននយោបាយសកម្មជនបរិស្ថានសកម្មជនសង្គមព្រះសង្ឃខ្មែរថាវរៈនិងយុវជន និជារងទទួលបន្ទុកផ្នែកក្លាមមើលសិទ្ធិមនុស្សនៃអង្គការលីកាដោលោកអមសម្អាតមានប្រសាថាមួយរយៈពេលចុងក្រោយនេះសកម្មជនគណៈបកសង្គ្រោះចិត្តរងគ្រោះដោយសារតែការលួចវេរដំនិងចាប់ខ្លួនដែលកើតឡើងជាបន្តបន្ទាប់ដែលលោកចាត់ទុកថានេះជាការគម្រាមកំហែងបំផិតបំភ័យចំពោះការចែងតវ៉ារបស់ក្រុមសិត្រីថ្ងៃសុខ លូននាងកញ្ញាព្រៃមនៈស្ដាប់ជីវទីមេត្រីលូននាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រមនៈជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបារំអំពីគម្រោងអភិវឌ្ឍទីក្រុងនៅតំបន់ដី3បឹងទំពុនឬជើងឯកកំពុងគម្រាមកំហែងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងធ្វើឲ្យខូចខាតបរិស្ថានជាប្រព័ន្ធប៉ុន្តែមន្ត្រីរដ្ឋាភិបាលអាហាងថាគម្រោងអភិវឌ្ឍនេះផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចច្រើនជាងផលប៉ះពាល់ ជាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះអតីតៈមេធាវីម្នាក់នៅរដ្ឋហ្វ្លរីដាដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនៅកម្ពុជាពីបទជួយដោះផ្លូវភេទលើកុមារីនឹងត្រូវប្រឈមកាត់ទោសបន្ថែមទៀតនៅតុលាការសហរដ្ឋអាមេរិក លោករ៉ាសជែមខ្លាំងអាយុ40ឆ្នាំត្រូវបានតុលាការកម្ពុជាកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពីបទរំលោភភេទជាមួយកុមារីខ្មែរ4នាក់អាយុក្រោម15ឆ្នាំក្នុងអំឡុងទៅលេងកម្ពុជាកាលពីខែកុម្ភៈនិងខែឧសភាឆ្នាំ2019បន្ថែមពីនេះតុលាការក៏បង្គប់ឲ្យទណ្ឌដិដ្ឋរូបនេះបង់ប្រាក់ផាកពិន័យចំនួន200ដុល្លារនិងបង់ប្រាក់សងជំងឺចិត្តដល់ជនរងគ្រោះក្នុងម្នាក់ចំនួន3750ដុល្លារ ប្រសុងយុទ្ធរដ្ឋប្រចាំរដ្ឋ Florida ឲ្យដឹងថាក្រ ாய் បញ្ចប់ទោសនៅកម្ពុជារួចហើយលោក Ross James Clancy នឹងត្រូវគេបញ្ជូនត្រឡប់មកសហរដ្ឋអាមេរិកវិញតុលាការនឹងចាត់ប្រកាសតាន់ដិតរូបនេះ5ករណីបន្ថែមទៀតពីបទប្រព្រឹត្តអំពើជួញដូរផ្លូវភេទនៅបរទេសនិងបទកាន់កាប់រូបភាពអអាភិសរបស់កុមារ ព្រះសិនបើតឡាការរកឃើញកំហុសចំពោះការចោតប្រកັນទាំង5ករណីនេះមែនអតីតមេធាវីរូបនេះនឹងត្រូវជាប់ពន្ធនាគារសហពាន់សរុបចំនួន50ឆ្នាំប៉តសំភារ ច bon ាឡូននាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីរបាយការណ៍សពបង្កេតទៅនឹងចាញ់ផ្សាយចុងក្រោយរបស់អាស៊ីសេរីរកឃើញថាខ្សែស្រឡាយអ្នកមានអំណាចផ្នែក៤ត្រកូលសរុប14អ្នកយកលុយ730លានដុល្លារអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីបុគ្គលទាំងនោះរួមមានក្រុមគ្រួសារនិងប៉ាពូរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសមាជិកប្រសិទ្ធិភាពលោកឡាវមេងខិនលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ និងលោកជាសុផារាជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងក្នុងរយៈពេល5ឆ្នាំមកនេះពួកគេបានបង្វែរលុយចេញពីកម្ពុជាយកទៅទុកនៅអូស្ត្រាលីក្រោមរូបភាពទៅនិស្សិតអាចារ្យលណៈទ្របប្រណិតប្រណិតនឹងការវិនិច្ឆ័យលើក្រុមមុខចំនួនផ្សេងផ្សេងជាដើមរំហោលុយដ៏សម្បំរបស់អ្នកមានអំណាចខ្មែរនេះកើតមានឡើងស្របពេលយុទ្ធនាការបំផិតបំភ័យរៀបចំដោយគណៈបពាប្រជាជនកម្ពុជាប្រឆាំងទៅនឹងសហគមន៍ខ្មែរនៅអូស្ត្រាលី ជាថ្មីៗនេះអាស៊ីសេរីបានជួបសម្ភាសជាមួយលោក Julian Hill តំណាងរាជអូស្ត្រាលីប្រចាំក្រុង Melbourne ជាទីដែលមានពលរដ្ឋដើមកំណត់ផ្នែកអូស្ត្រាលីតាំងទីលំនៅចរានជាងគេលោក Julian Hill បានរិះគន់វិធានការរបស់រដ្ឋាភិបាលអូស្ត្រាលីថា ਤੁ ន្តជ្រាយក្នុងការឆ្លើយតបទៅនឹងការហោចចូលលើទឹកប្រាក់រាប់សិបលានដុល្លារពីក្រុងភ្នំពេញមកក្រុង Melbourne និងក្រុង Sydney ល <Trib forums> ោក <das> ហ <quartan,"��atsas> <laughs> ៅរបបគ្រប់គ្រងនៅកម្ពុជាបច្ចុប្បន្នថាជារបបជើងកາງចាត់ជាបន្តទៅនេះសូមអញ្ជើញលោកដនាងស្ដាប់បទសម្ភាសរវាងអ្នករាយការព័ត៌មានស៊ើបអង្កេតរបស់អាស៊ីសេរីគឺលោកចាក់ដាវីសជាមួយតំណាងរដ្ឋអូស្ត្រាលីលោកជូលៀនហ៊ីលតាមរយៈការបកប្រែរបស់លោកមានរត្ននិងលោកសេចបណ្ឌិតដូចតទៅបាទមនូលរបស់ឆ្នោតដែលលោកកំពុងតែតំណាងឲ្យនៅក្រុងមេប៊ុនសប្តាហ៍នេះគឺជាទីដែលពលរដ្ឋដើមកំណត់ខ្មែរនោះនៅច្រើនជាងគេ ហើយក្នុងរយៈពេល5ឆ្នាំចុងក្រោយមកនេះយើងឃើញថាគណៈបព្វជិយជនកម្ពុជានឹងបានដាក់ចេញនៅយុទ្ធវិធីនយោបាយដែលបែបអូទានលេឡំទៅនឹងអំពីសំឡុតគម្រាមកំហែងដោយសង្ឃឹមថាគោលនយោបាយនេះនឹងអាចផ្តាច់ដង្ហើមរបស់ក្រមអ្នករិះគន់នៅក្នុងចំណោមសហគមន៍ខ្មែរនៅអូសាលីបាទអត្តបទស៊ើបអង្កេតចុងក្រោយរបស់អាស៊ីស្រីនឹងបានរកឃើញថាក្នុងរយៈពេល5ឆ្នាំដូចគ្នានេះ ក្រុមក្រសាមន្ត្រីជាន់ខ្ពស់នៃគណៈបពាជាជនកម្ពុជាបានវិនិច្ឆ័យទឹកប្រាក់ដល់ទៅរាប់សិបលានដុល្លារទៅក្នុងអាជីវកម្មនិងចលនាទ្របនៅប្រទេសអូសាលីហើយភាពច្រើនគឺនៅក្រុងមែលប៊ុននេះតែម្ដងតើលោកតํานាររះមើលឃើញពីភាពជួបតាកតោងគ្នារវាងនននេការទាំងពីរនេះដែរឬទេបាទខ្ញុំពិតជាមានកង្វល់ខ្លាំងណាស់ក្នុងនាមជាមនុស្សម្នាក់ដែលស្រឡាញ់សហគមន៍ខ្មែរ ដែលជឿជាក់លើប្រជាធិបតេយ្យក្នុងសិទ្ធិមនុស្សដើម្បីស្វែងយល់ឲ្យបានកាន់តែស៊ីជ្រៅអំពីរឿងរ៉ាវដែលកំពុងកើតមានឡើងនេះខ្ញុំសូមសាទរដល់លោកនិងស្ថាប័នពុទ្ធសាសនាជ្រុំវិញការផ្សាយអត្ថបទស្រាវជ្រាវបែបសើបអង្កេតនេះដែលលោកបានសរសេរដើម្បីលាតត្រដាងអំពីបញ្ហានេះខ្ញុំពិតជាមានកង្វល់ខ្លាំងណាស់ពោលគឺមិនខុសពីអ្វីដែលអ្នកណែនាំពីគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកឹមមនុស្សវិទ្យាបាននិយាយយ៉ាងដូចនេះដែរ ដែលថាប្រទេសអូស្ត្រាលីបានក្លាយទៅជាគោដៅទីមួយសម្រាប់អុក្រិតជនជាអ្នកមានលុយមានអំណាចនៅកម្ពុជាដោយដែលសហគមន៍ប្រជាពលរដ្ឋតាមក្រមាត់ខ្មែរបានប្រាប់យើងដូចនេះដែរគឺថាអូស្ត្រាលីគឺជាកន្លែងដ៏ពេញនិយមមួយសម្រាប់ពួកអ្នកមានលុយមានអំណាចខ្មែរដែលបានមកពីការប្រព្រឹត្តអំពើពុករលួយក្រោមរបបដឹកនាំបែបជើងកាងរបស់លោកហ៊ុនសែនគ្រោះសារនិងបកពួករបស់គាត់នៅក្នុងការដែលពួកគេ បានយកលួយកាក់បានមកពីអាង្ពើពកលួយបានមកពីអាង្ពើរំលោភសិទ្ធិមនុស្សមកវិនិយោគនៅក្នុងប្រទេសអូស្ត្រាលីនេះហើយក៏ជារឿងរ៉ាវដ៏គួរឲ្យប្រៀបប្រាមដល់សម្បាលមួយបាទបាទมัน copy នៅតាមบรรดาประเทศជាច្រើនទៀតដែរយើងឃើញថាប្រទេសអូស្ត្រាលីនឹងផ្ដោតទៅទៅកាដល់ជំនបរទេសទាំង lain ណាដែលមានបំណងចង់វិនិយោគនៅក្នុងសេដ្ឋកិច្ចនៅក្នុងស្រុករបស់ប្រទេសនេះអ្វីដែលយើងបានរកឃើញនោះគឺថាក្នុងរយៈពេលជើង5ឆ្នាំមកនេះ ពលអ្នកមានលុយមានអំណាចនៅស្រុកខ្មែរបានវិនិយោគទឹកប្រាក់សរុបដល់ទៅ38លាន500,000ដុល្លារអូស្ត្រាលីគឺស្មើនឹងប្រមាណជាង29លាន700,000ដុល្លារអាមេរិកតាមរយៈពាកសុំតុតកាប្រភេទជាវិនិយោគិនដែលពុខេតទទួលបានការអនុញ្ញាតស្របពេលដែរក្រសួងហិរញ្ញវត្ថុអូស្ត្រាលីហាក់អាងថាលុយកាក់នឹងរលអ្នកដាក់ពាកសុំតុតកាប្រភេទនេះទាំងអស់ត្រូវបានត្រួតពិនិត្យមើលយ៉ាងលម្អិតលម្អាននោះ ក្រមអ្នកតាមដានដានស្ថានភាពចរាចរណ៍ហាក់ដូចជាមិនអស់ចិនមិនអស់ឆ្លាមទៅឡើយជុំវិញបញ្ហានេះតើលោកគិតថានៅពេលដែលពាក់ព័ន្ធជាមួយនឹងប្រទេសដែលមានរបបដឹកនាំបែបផ្តាច់ការដោយនៅកម្ពុជាជាដើមនោះតើអាញាធនតោប្រវេ ष អូស្ត្រាលីចាំបាច់ត្រូវតែត្រួតពិនិត្យបន្តបន្ថែមទៅលើអ្នកដាក់ပြាកສົមតតការប្រភេទនេះឲ្យបានកាន់តែខ្លាំងក្លាជាងនេះដែរឬទេបាទ You've raised in your work really important questions and um, there questions that no that concern លោកបានលើកឡើងនៅក្នុងអត្ថបទសៀវអង្គររបស់លោកនៅសំណួរដ៏មានសារៈសំខាន់ខ្លាំងណាស់សំណួរទាំងនេះច្បាស់ណាស់គឺជាកង្វល់របស់ប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកដែរជំនឿថាតើលួយកាក់អស់ទាំងនោះពួកអ្នកដែលមានលួយមានអំណាចខ្មែរទៅទួលបានមកពីប្រហប់ណាមនុស្សដែរយកលួយទាំងនេះមកវិនិយោគប៉ះសិទ្ធិបាលលោកវិរិទ្ធមើលទៅពួកគេមិនទទួលបានប្រតិបត្តិច្រើនក្រាស់ក្រាលពីរដ្ឋាភិបាលនោះទេ តែពួកគេអាចមានលទ្ធភាពទិញផ្ទះល្វែងឬក៏អផាតមិនភូមិក្រឹសប៉ណិដ្ឋប៉ណិដ្ឋនិងបោះទុនធ្វើអាជីវកម្មនៅតាមកលែងនានានៅជេក្រុងដែលមានកម្រិតជីវភាពរស់នៅថ្លៃបំផុតនៅប្រទេសអូស្ត្រាលីក្នុងតម្លៃរហូតដល់ទៅរាប់លានដុល្លារគឺថាវាមិនស៊ីគ្នាទាល់តែសោះទៅនឹងចំនួនរបស់ពួកគេបាទខ្ញុំគិតគូអំពីឧទាហរណ៍ដែលលោកបានលើកឡើង ដោយដែលថាកូនប្រុសរបស់រដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសម្ណងគឺលោកជាសផារាកាលពីឆ្នាំ2016ជាមួយនឹងប្រពន្ធរបស់លោកបានជះលួយទិញភូមិគ្រឹះតម្លៃ11លានដុល្លារអូស្ត្រាលីឬស្មើនឹង8លាន100,000ដុល្លារអាមេរិកនៅក្រុងស៊ីដនីជាដើមនេះគ្រាន់តែជាឧទាហរណ៍មួយប៉ុណ្ណោះមានឧទាហរណ៍ស្រដៀងគ្នានេះច្រើនទៀតណាដូច្នេះប្រកាសនោះថាវាបានចោតឲ្យមានជាសំណួរច្រើន ថ oh ាតាល th ុយក oh. ាក់អស់ទាំងនេះមានប្រភពចេញមកពីណានៅពេលដែលខ្ញុំបានទៅបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីជាងមួយឆ្នាំមុនខ្ញុំបានជួបជាមួយនឹងក្រមអ្នកស្រឡាញ់ប្រជាធិបតេយ្យក្រមអ្នកការពារសិទ្ធិមនុស្សខ្ញុំក៏បានទៅជួបជែកគ្នាជាមួយនឹងក្រមកសិកដែរដីធ្លីរបស់ពួកគាត់ត្រូវបានរដ្ឋាភិបាលនឹងក្រមហ៊ុនសាជីវកម្មធំធំរឹបអូសឬក៏ប្លន់យកសារដែលយើងទទួលបានដោយដូចគ្នាជារួមនោះ គឺសំដៅទៅដល់រដ្ឋាភិបាលលោកហ៊ុនសែនវិញតែម្ដងដែលថារដ្ឋាភិបាលនេះมันបានប្រកបឲ្យបានសមស្របទៅលើពួកគាត់នោះទេរដ្ឋាភិបាលនេះมันបានគោរពសិទ្ធិមនុស្សនោះទេរដ្ឋាភិបាលនេះថែមទាំងចេញមុខឈប់ធ្វើពុតថាកម្ពុជាមានប្រជាធិបតេយ្យនិងបដិឋានប្រជាធិបតេយ្យស្អីនោះទៀតហើយប្រជាប្រដ្ឋដែលខ្ញុំបាននិយាយជាមួយมันចង់ឃើញក្រុមប្រទេសលោកខាងលិចដូចជាប្រទេសអូស្ត្រាលីជាដើមខ្លាចជាអ្នកជួយទំនុកបំរុង នឹងជាឋានសួរប្រកបដោយសុវត្ថិភាពរបស់ពួកអ្នកមានលុយមានអំណាចខ្មែរដែលពួកលុយទាំងនោះនឹងកូនកូនប្រមទាំងក្រុមពូសាររបស់ពួកគេនោះទីពួកគេមិនចង់ខើចូសាលីចូលរួមប្រពត្តនៅអំពើអក្រក់ឬឧក្រិតកម្មទាំងអស់នេះទីហើយអនុញ្ញាតឲ្យក្រុមមនុស្សអស់ទាំងនេះអាចរិចរាយជាមួយនឹងជីវិតដ៏អស្ចារឬក៏អាចទិង្ដោអាចអលនៈទ្របដោយប្រើលុយកាក់ដែលបានមកពីការលួចប្លន់ពីប្រជាប្រិយកម្ពុជាទូទៅនោះទី ខ្ញុំជឿជាក់ថាអូស្ត្រាលីចាំបាច់ត្រូវតែຈັດវិធានការឲ្យបានច្បាស់ជាងនេះដើម្បីធានាថារាល់លុយដុល្លារដែលហូរចូលមកក្នុងប្រទេសអូស្ត្រាលីនេះមិនមែនបានមកពីផលិតផលនៃការប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សឬអំពើពុកលុយនោះទេ។ក្នុងន័យនេះខ្ញុំគឺជាអ្នកគាំទ្រដល់សកម្មមួយរូបនៃទស្សនៈចង់បង្កើតឲ្យមាននូវច្បាប់ដាក់ទណ្ឌកម្មថ្មីមួយដែលគណៈកម្មាធិការចម្រុះនៃរដ្ឋសភាអូស្ត្រាលី បានផ្ដោតអនុសាសន៍ជាអត្តសញ្ញាណថាគួរតែត្រូវបានដូចផ្ដោតឲ្យមានឡើងនៅក្នុងប្រទេសអូស្ត្រាលីច្បាប់ថ្មីនេះនឹងផ្ដល់លទ្ធភាពឲ្យរដ្ឋថាស្បារអូស្ត្រាលីនៅអំណាចក្នុងការដាក់តនកម្មតាមគោលដៅមិនត្រឹមតែទៅលើប្រទេសដ៏ទេនោះទេតែថែមទាំងទៅលើបកគលទាំងឡាយណាដែលត្រូវបានចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនិងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅប្រទេសដ៏ទេទៀតដូចជានៅសហរដ្ឋអាមេរិក មានមន្ត្រីជាន់ខ្ពស់កម្ពុជាមួយចំនួនដែលជានាយឧត្តមសេនីយ៍និងពួកអ្នកមានលុយមានអំណាចខ្មែរមួយចំនួនទៀតបច្ចុប្បន្ននេះកំពុងខ្លាចជីកគោលដៅនៃការដាក់ទណ្ឌកម្មប្រសិនបើប្រទេសអូស្ត្រាលីអនុវត្តដោយគ្នានេះដែរនេះមានន័យថាមន្ត្រីទាំងនោះនិងមន្ត្រីបានផ្ដោតទីត្យការឲ្យមកជាន់ទឹកដីអូស្ត្រាលីឡើយហើយពួកគេក៏នឹងមិនអាចយកលុយកាក់ចេញពីប្រទេសអូស្ត្រាលីវិញឬក៏នាំយកលុយកាក់មកទុកនៅក្នុងប្រទេសអូស្ត្រាលីតាមទៀតដែរនេះ sort seng ta ji reuk rau da yeung cham bach trœu pinit meul ot ban dit dol men ten daosaa tae visalapheap nei avai da yeung kompong tae svaeng yol ni aach nung ban to kaat men to teah ban ka pi chnam teun nung lok ban dak samnuu teuk kan ratthaphi oosali tiem tia oy ratthaphibal ពីឆាននៅស ек រេតារីការរបស់អាស៊ីសេរីនឹងទូរទស្សន៍អាសាសេរ៉ាដែលបានភ្ជាប់បកគលជន់ខ្ពស់មួយចំនួននៃរបបដឹកនាំនៅកម្ពុជាទៅនឹងគម្រោងវិនិយោគបែបបោកប្រាស់នេះនេះដែលត្រូវបានហាមប្រាមមិនអោយប្រតិបត្តិការតទៅទៀតពីសម្ណាក់នាយកតកក្រារាញ់វត្ថុរបស់អូស្ត្រាលីសូមលោកជួយប្រាប់ខ្ញុំបន្តិចមើលថាតើរដ្ឋាភិបាលអូស្ត្រាលីនឹងបានឆ្លើយតបយ៉ាងដូចម្តេចដែរទៅនឹងសំណួរអស់ទាំងនោះបាទ Well, I actually got the response only a few days ago and the response is pathetic. បាទក पत्र ខ្ញុំទើបនឹងទទួលបានចម្លើយនៅប៉ុន្មានថ្ងៃមុននេះហើយចម្លើយនោះគឺអត់មែនតេនពួកគេមិនបានឆ្លើយតបប្រកបដោយអត្ថន័យណាមួយនោះទេមែនតេនទៅពួកគេដូចជាសិស្សសាលាអញ្ចឹងមិនមែនជាមន្ត្រីរបស់រដ្ឋាភិបាលនោះទេពួកគេបានអានសំណួរតែនោះហើយនិយាយថា យើងមិនអាចបង្រ្កប់បញ្ជាឲ្យស្ថាប័នសិពអង្គិតកិច្ចការសម្ងាត់អំពីអុក្រិតកម្មឬស្ថាប័នដែលពិនិត្យមើលលុយហូរចូលមកក្នុងប្រទេសបានទេដោយសារតែស្ថាប័នទាំងនោះជាស្ថាប័នឯករាជ្យបាទប៉ុតណោះថាវាអ៊ីចឹងមែនពួកគេមិនអាចបញ្ជាស្ថាប័នទាំងនោះបានមែនក៏ប៉ុន្តែពួកគេគួរតែអាចលើកឡើងពីកង្វល់អស់ទាំងនោះ អត pues mm ់បានខ្លាំងខ្លាហើយគួរតែបញ្ជូនរឿងរាវអស់ទាំងនេះទៅកាន់ស្ថាប័នទាំងនោះដូច្នេះវាគឺជាការឆ្លើយតបដល់គួរឲ្យខកចិត្តស្ទើរតែមិនអាចជឿបានអ្វីដែលបានបង្ហាញចេញមកនោះគឺថាពួកគេមិនបានយកកង្វល់អស់ទាំងនេះទៅពិចារណាឲ្យបានដិតដល់នោះទេនេះហើយគឺជារឿងរាវដល់គួរឲ្យខកចិត្តមែនតើច្បាប់ស្ដីពីការដាក់ទណ្ឌកម្មគឺជាឧបករណ៍មួយក៏ប៉ុន្តែយើងមានរੂចស្រាប់ហើយនៅច្បាប់ស្ដីពីការប្រឆាំងនឹងអំពើសំអាត់ប្រក ពិចារណ <suk ាក្នុងកង្វល់អូស្តេនីត្រូវបានរៀបការដោយមនុស្សដទៃទៅកាន់អាញាធិបតេយ្យអូស្ត្រាលីដែលខ្ញុំគិតថារដ្ឋមន្ត្រីទាំងឡាយនៃរដ្ឋាភិបាលអូស្ត្រាលីចាំបាច់ត្រូវតែយកកង្វល់អូស្តេនីទៅពិចារណាឲ្យបានខ្លាំងខ្លាជាងនេះខ្ញុំបានដឹងថាមូលហេតុអ្វីបានជារដ្ឋាភិបាលព្យាយាមគិចវេះពីសំណួរអូស្តេនីនោះទេតើពួកគេមានអ្វីដែលត្រូវលាក់បាំងនោះ បាទយើងឃើញថាក្រុងដែលលោកកំពុងធ្វើជាអ្នកតំណាងនេះគឺជាកន្លែងដែលមានសហគមន៍ខ្មែររស់នៅច្រើនជាងគេនៅក្នុងប្រទេសអូស្ត្រាលីតាអ្វីទៅជាឥទ្ធិពលកំពុងតែកើតមាននៅក្នុងមណ្ឌលរបស់លោកផ្ទាល់ដែលជាលទ្ធផលនៃការហូជោយ៉ាងច្រើនសធឹកសធប់នៃទឹកលុយនិងសកម្មភាពនយោបាយដែលមានជាប់ពាក់ព័ន្ធទៅនឹងគណៈបកប្រជាជនកម្ពុជានៅក្នុងរយៈពេលជាងកន្លះទស្សវត្សរ៍ចុងក្រោយនេះបាទ but នៅក្នុងរយៈពេលប្រមាណ5ឆ្នាំចុងក្រោយនេះយើងបានឃើញមាននៅរបាយការណ៍នានាដែលខ្លាចជារឿងរ៉ាវធ្វើឲ្យមានកង្វល់កាន់តែខ្លាំងជុំវិញកិច្ចធិបខំប្រឹងប្រែងពីសํานាក់របបដឹកនាំបែបជើងកາງរបស់លោកហ៊ុនសែននិងបព្វពលរបស់លោកក្នុងការព្យាយាមបញ្ជាចូលនៅក្នុងទឹកដីអូស្ត្រាលីនិងការព្យាយាមបំបិតមកក្រុមអ្នកនយោបាយរិទ្ធគុណនៅក្នុងសហគមន៍នេះដូច្នេះរឿងរ៉ាវយ៉ាងដូចនេះវាកើតឡើងជាតម្រងផ្សេងផ្សេងគ្នា ខ្ញុំហៅទង្វើបែបនេះថាជាការជ្រៀតជ្រែករបស់បរទេសហើយប្រទេសអូស្ត្រាលីកាលពី2-3ឆ្នាំមុននេះបានបង្កើតច្បាប់ប្រឆាំងនឹងការជ្រៀតជ្រែកពីបរទេសនេះខ្ញុំក៏បានលើកឡើងពីកង្វល់នេះដែរជាថ្មីម្ដងទៀតខ្ញុំមិនគិតថារដ្ឋាភិបាលអូស្ត្រាលីបានគិតគូរពីបញ្ហានេះឲ្យបានខ្លាំងខ្លានោះទេយើងបានឃើញសេចក្តី resoluion នៃអង្គការបំផិតបំភៃ អភិការគម្រាមកំហែងប្រឆាំងនិងបរាជិយបរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីពលរដ្ឋសញ្ជាតិអូស្ត្រាលីដែលបានក្រោកឈរឡើងដ ਾਬ 3លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិបំណងនៅកម្ពុជាឬក៏ពាក់ព័ន្ធនឹងក្តីបារម្ភនីតិអំពីសុវត្ថិភាពនៃក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់ពួកគេដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាយើងក៏បានឃើញនៅចេតនានៃកិច្ចធិតខំប្រឹងប្រែងពីសំណាក់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែន នេះគឺជាកណបកដែលបានឈ្នះកៅអីរហូតដល់ទៅ125អាសនៈក្នុងចំណោមកៅអីសរុបចំនួន125អាសនៈនៅក្នុងរដ្ឋសាភី។ខ្ញុំចង់និយាយថាលទ្ធផលនោះគឺជារឿងកំ pl ែងដោយសារតើវាមិនមែនជាការបោះឆ្នោតប្រកបដោយលក្ខណៈប្រជាធិបតេយ្យនោះទេ។យើងបានឃើញថាឥឡូវនេះកណបកនយោបាយនោះកំពុងបង្កើតនៅสาខារបស់គេនៅគ្រប់រដ្ឋនិងដែនដីទាំងអស់នៃប្រទេសអូស្ត្រាលីទាំងមូល។គោលបំណងរបស់ពួកគេ គឺមិនមែនថាពួកគេមិនបង្កកាកម្រៀងកំហៃអីនោះទេគោលបំណងរបស់ពួកគេគឺដើម្បីដាក់សម្ពាធទៅលើសកម្មជននានានិងក្រុមមនុស្សដែលហ៊ាននិយាយរិះគន់នៅក្នុងប្រទេសអូស្ត្រាលីឲ្យបិទមាត់លែងនិយាយរិះគន់អំពីរឿងរ่าวនានាដែលកំពុងកើតមានឡើងនៅកម្ពុជាចេញពីប្រទេសអូស្ត្រាលីតែម្ដងយុទ្ធវិធីចុងក្រោយបងអស់ដែលខ្ញុំពិតជាព្រួយបារម្ភខ្លាំងនោះហើយដែលខ្ញុំនឹងលើកយកទៅនិយាយម្ដងទៀតនៅក្នុងរដ្ឋសភា គឺថាលោកហ៊ុនសែនបានចាប់ផ្ដើមប្រាតទូឡាការឲ្យបើកសាវនាការជំនុំជម្រះមនុស្សទាំងវងគឺជាង100នាក់ក្នុងពេលដំណើរគ្នាមនុស្សដែលត្រូវបានយកមកកักដីអស់តែនោះភ ieck ច្រើនមិនបានຮູ້នៅក្នុងប្រទេសកម្ពុជាផុននោះទីពួកគេភ ieck ច្រើនមិនបានស្ពួរដំណើរទៅកាន់ប្រទេសកម្ពុជាអស់រយៈពេលជាច្រើនឆ្នាំឬក៏ច្រើនទូសវត្តមកហើយប៉ុន្តែអ្វីដែលពួកគេបានធ្វើក្រៅមកវិញមួយដែលអាជ្ញាធរកម្ពុជាចាត់ទុកថា ជាបអូក្រាណូគឺដោយសារតែពួកគេក្រនតែនយោជន៍ជាសាធារណៈអាចថាការនិយាយនោះនៅប្រទេសអូស្ត្រាលីឬក៏នៅកាណាដាសហរដ្ឋអាមេរិកនៅអឺរ៉ុបឬក៏នៅប្រទេសដទៃទៀតជាដើមពួកគេជានិយាយអំពីអ្វីដែលកំពុងតែកើតមានឡើងនៅកម្ពុជាថាជារឿងមិនល្អឬក៏ថារដ្ឋាភិបាលលួចលុយពីប្រជាពលរដ្ឋរដ្ឋាភិបាល បានច្បាមយកដីធ្លីរបស់ប្រជាប្រដ្ឋឬក៏ថារដ្ឋាភិបាលមិនបានគោរពសិទ្ធិមនុស្សជាដើមទំនងជាពីឥឡូវនេះក្នុងពិភពលោករបស់លោកហ៊ុនសែននោះណាម្នាក់ដែលហ៊ាននិយាយពីការពុតអស់ទាំងនេះគឺសុទ្ធសឹងតែជាប់ឈ្មោះថាកំពុងតែប្រព្រឹត្តបល្មឿនទាំងអស់ដោយសារតែពួកគេបង្កើតបានជាសម្លេងរិះគន់ហើយដូច្នេះហើយខ្ញុំគិតថានេះគឺជាយុទ្ធវិធីថ្មីដ៏អាក្រក់មួយ អូថារដ្ឋាភិបាលអូស្ត្រាលីចាំបាច់ត្រូវតែដាក់សម្ពាធលើបញ្ហាអូស្តេនីឯអគ្គរិទ្ធិទូតរបស់យើងបានលើកយកពីកង្វល់អូស្តេនីទៅនិយាយជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុទ្ធថារកម្ពុជាក៏ប៉ុន្តែយើងចង់ឃើញនូវវិធានការខ្លាំងក្លាជាងនេះរឿងនេះគឺมันអាចទៅរួចបានតែម្ដង ដែលថាប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យនៅជុំវិញពិភពលោកទទួលរងដោយការគម្រាមកំហែងពីសំណាក់ក្រុមជើងកាងអស់ទាំងនេះដោយសារតែពួកគេក្រន់តែនយោបាយគ្រប់គ្រងដល់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សប្រ ोम ទាំងគុណតម្លៃរបស់មនុស្សជារួមនោះបាទចំណាប់អារម្មណ៍របស់ខ្ញុំនៅពេលដែលបាននិយាយជាមួយលោកនៅពេលនេះ គឺថាសកម្មភាពនានារបស់គណៈបពាជនកម្ពុជានៅក្នុងប្រទេសអូស្ត្រាលីនិងនៅកម្ពុជានោះកំពុងតែកាត់បន្ថយយ៉ាងមានប្រសិទ្ធភាពនៅសទ្ធិជំន ुल ដ្ឋានរបស់ពលរដ្ឋអូស្ត្រាលីខ្ញុំគ្រាន់តែឆ្ងល់ថាខ្ញុំដឹងហើយថាលោកបាននិយាយថាលោកមិនប្រកាសថាតើហើយអ្វីបានជារដ្ឋថាបិបាអូស្ត្រាលីនោះហាបីដូចជាអល់ឯកនៅក្នុងការចាត់វិធានការឲ្យបានរងមមជាងនេះទៅលើបញ្ហាអស់ទាំងនេះ ក៏ប៉ុន្តែតើលោកមានទស្សនៈយ៉ាងម៉េចដែរអឺថាតើហើយឱ្យបានជារដ្ឋថាបិบาลអូស្ត្រាលីនឹងមានភាពអលឯកនៅក្នុងការចាត់វិធានការជុំវិញបញ្ហានេះយ៉ាងដូចនេះនោះបាទលោកនិយាយត្រូវហើយខ្ញុំមានន័យថាទាំងនេះ គឺជាបញ្ហាដែលសម្ដៅទៅដល់សិទ្ធិទទួលបានលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៅក្នុងប្រទេសអូស្ត្រាលីព្រមទាំងសេរីភាពនៃការបញ្ចេញមតិដែលពលរដ្ឋអូស្ត្រាលីណាក៏ដោយមិនថាមកពីវប្បធម៌ជាតិសាសន៍ឬក៏សាសនាណានោះទេគឺថាណោណាក៏ដោយឲ្យតែមានសញ្ជាតិអូស្ត្រាលីហើយកំពុងរស់នៅក្នុងប្រទេសអូស្ត្រាលីពួកគេអាចសម្ដែងមតិនិងគម្រិតរបស់ពួកគេបានដោយសេរីពួកគេអាចនិយាយនៅអ្វីដែលពួកគេចង់និយាយឲ្យតែមានហេតុផល ពួកគេមិនអាចញុយញងឲ្យមានអំពើហឹង្សាបានឡើយក៏ប៉ុន្តែពួកគេអាចនិយាយអំពីគំនិតទាំង lain របស់ពួកគេបានខ្ញុំអាចនឹងមិនយល់ស្របនៅអ្វីអ្វីគ្រប់យ៉ាងដែលមនុស្សទាំងអស់នោះនិយាយប្រាប់ខ្ញុំក៏ប៉ុន្តែអូស្ត្រាលីគឺជាប្រទេសសេរីមួយដោយដែលយើងកំពុងនិយាយគ្នានេះពេលនេះអញ្ចឹងវាគឺជារឿងរ៉ាវដ៏ល្អមួយខ្ញុំមិនយល់ពីមូលហេតុអ្វី បានជារដ្ឋាភិបាលអូស្ត្រាលីມັນបាននិយាយច្រើនដើម្បីគ្រប់គ្រងដល់សិទ្ធិរបស់ពលរដ្ឋខ្លួនឯងនៅទីនេះក្នុងប្រទេសអូស្ត្រាលីតែម្ដងទូយ៉ាងណាវាអាចមានហេតផតមួយហើយវាបានកើតឡើងអស់រយៈពេលច្រើនឆ្នាំបើហើយគឺថានយោបាយរដ្ឋមន្ត្រីបច្ចុប្បន្នរបស់យើងគឺលោកស្កតមូរីសុងមិនមែនជាមនុស្សដែលខ្ញុំជឿចិត្តឬគ្រប់គ្រងនោះទេប៉ុន្តែលោកគឺជានាយករដ្ឋមន្ត្រីលោកគឺជាអតីតអារដ្ឋមន្ត្រីក្រសួងអន្តោប្រវេសន៍ លោកត្រ so so so, ូវបានគេឃើញពេលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាភក្សាសំប៉ាញជាមួយលោកហ៊ុនសែននិងនាយឧត្តមសេនីព្រមទាំងមនុស្សរបស់លោកហ៊ុនសែនផ្សេងទៀតនៅពេលដែលលោកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជំនួយធានាខ្លួនដល់គូអ្វីភ័ពអាលមួយដែលប្រទេសអូស្ត្រាលីបានផ្ដល់ឲ្យកម្ពុជានៅទឹកប្រាក់រាប់សិបលានដុល្លារជាធនធានដល់ការដឹកនាំកម្ពុជាសុកចិត្តយល់ព្រមទទួលយកជំនួយធានាខ្លួនទាំងនោះឲ្យមករស់នៅលើទឹកដីរបស់ខ្លួនខ្ញុំគាត់ថាទីបំផុតទៅ មានជនភៀសខ្លួនតា3ឬក៏4នាក់ប៉ុណ្ណោះដែលបានតែរស់នៅទីនោះវាគឺជាការរៀបចំដ៏គួរឲ្យអស់សំណោចមួយបញ្ហានោះបានធ្វើឲ្យមានការរឹតបបិត្រផ្នែកនយោបាយអស់ច្រើនឆ្នាំសម្រាប់លោកស្កតមូរីសុងក្នុងការដែលលោកមនហ៊ាននិយាយស្ដីអំពីអវ័យដែលជាការរិះគន់ដល់រដ្ឋាភិបាលកម្ពុជាប៉ុន្តែកិច្ចព្រមព្រៀងនោះឥឡូវនេះលែងមានទៀតហើយវាចប់បាត់ទៅហើយដូច្នេះការរឹតបបិត្រនោះក៏លែងមានទៀតដែរ ខ្ញុំបានយល់ថាតាហេដអ្វីបានជារដ្ឋាភិបាលអូស្ត្រាលីមានភាពទន់ខ្សោយស្ងៀមស្ងាត់និងគួរឲ្យអា ማ ោះយ៉ាងដូចនេះទេប៉ុន្តែខ្លួនខ្ញុំផ្ទាល់និងសមាជិកដ៏តិចទៀតនៃគណៈបព្វលកនៅក្នុងរដ្ឋសភារបស់យើងសង្ឃឹមថាសមាជិករដ្ឋសភាសមាជិករដ្ឋាភិបាលដែលចេះគិតគូរពីហេតុផលសមរម្យជាងនេះនឹងរំពឹងថារដ្ឋាភិបាលអូស្ត្រាលី មិនតាមនយោបាយរបស់ពួកគេយ៉ាងណានោះទេហ៊ានចេញមុខការពារនៅសិទ្ធិរបស់ប្រជាពលរដ្ឋអូស្ត្រាលីក្នុងការបញ្ចេញគំនិតទស្សនៈរបស់ពួកគេដើម្បីគុណលំឡៃនៅទីនេះគឺក្នុងប្រទេសអូស្ត្រាលីនេះតែម្ដងមនុស្សម្ដងនេះដែលរងនៅការចោទប្រកាន់ពីតុល្លារកម្ពុជាគឺលោកហុងលឹមដែលលោកគឺជាមិត្តភ័ក្តិរបស់ខ្ញុំម្ដងលោកគឺជាអតីតតំណាងរាស្ត្រប្រចាំរដ្ឋមួយនៅក្នុងប្រទេសអូស្ត្រាលីលោកមានកំណើតកើតជានៅកម្ពុជា ខ <laughs> um so th ្ញុំគិតថាលោកគឺជាពលរដ្ឋដើមកំណើតខ្មែរដំបូងគេបង្អស់ដែលបានជាប់ឆ្នោតជាតំណាងរាសនៅក្នុងប្រទេសកាន់លទ្ធិប្រជាធិបតេយ្យនៃក្រមប្រទេសលោកខាងលិចអស់រយៈពេល20ឆ្នាំលោកបានបម្រើការងារប្រកបដោយកិត្តិយសតែលោកត្រូវបានរបបលោកហ៊ុនសែនចោទប្រកាន់ដោយសារតែលោកក្រនតែនិយាយការពាលលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដូច្នេះផ្អែកលើកតាអស់ទាំងនេះខ្ញុំខ្លួនឯងផ្ទាល់ព្រមទាំងតំណាងរាសដូចតែទៀត ន oh and... oh oh you know. like ៅរដ្ឋសភាអូសាលីក៏អាចទទួលរងនៅប័ណ្ណចោតព្រមតាន់ពីសํานាក់លោកហ៊ុនសែនដោយគ្រាននឹងលោកហុងលឹមយ៉ាងដូចនេះដែរអញ្ចឹងការចោប្រក័ណ្ណបែបនេះពីសํานាក់លោកហ៊ុនសែនក៏អាចកើតមានឡើងនៅចក្រភពអង់គ្លេសនៅទីកន្លែងដូចទេទៀតនៅជុំវិញពិភពលោកហើយវាពិតជាមិនអាចទទួលយកបានឡើយបាទសូមអរគុណលោកបាទបាទសូមអរគុណ លោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោករនាងទៅបានស្ដាប់បទសម្ភាសរវាងអ្នករាយការណ៍ព័ត៌មានសិបអង្គការរបស់អាស៊ីសេរីគឺលោក Jack Davis ជាមួយតํานាងរះអូស្ត្រាលីលោក Julian Hill តាមរយៈការបកប្រែរបស់លោកមានរិទ្ធនិងលោកសេចបណ្ឌិតជួញវិញបញ្ហាដែលអ្នកមានលុយមានអំណាចខ្មែរ៤ត្រកូលសរុប14អ្នកបានយកលុយជិត40លានដុល្លារអូស្ត្រាលីស្មើនឹងជិត30លានដុល្លារអាមេរិកពីកម្ពុជាទៅរក្សាទុកនៅអូស្ត្រាលីចាសសូមអរគុណ ដែលលោកអ្នកកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិព្រួយបារម្ភអំពីគម្រោងអភិវឌ្ឍន៍ទីក្រុងនៅតំបន់ដី3បឹងទំពុនឬបឹងជើងឯកដែលកំពុងកំរាមកំហែងដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះនឹងធ្វើឲ្យខូចខាតបរិស្ថានជាប្រព័ន្ធដែលមិនអាចជួសជុលឡើងវិញបានឡើយមន្ត្រីរដ្ឋាភិបាលអះអាងថាគម្រោងអភិវឌ្ឍន៍នេះត្រូវបានសិក្សាវិតម្លៃអំពីហេតុផលប៉ះពាល់បរិស្ថាននិងសង្គមរួចរាល់ហើយ ដោយថាគម្រោងនេះផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចច្រើនជាងផលប៉ះពាល់ចាសូមលោកលនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាចំណានអំពីរឿងនេះក្រមអ្នកចំនួនជនមនុស្សអង្ការសហប្រជាជាតិចំនួន7រូបបានផ្សាយលិខិតរួមមួយច្បាប់ជូនទៅរដ្ឋាភិបាលកម្ពុជានិងក្រុមហ៊ុន ING Holdings តាំងពីខែធ្នូឆ្នាំ2020ដើម្បីស្នើសុំបកស្រាយនូវបរិមានទាំងឡាយអំពីគម្រោងអភិវឌ្ឍន៍ទីក្រុងតំបន់ដី3បឹងតំពុនឬបឹងជើងឯកដែលស្ថិតនៅភូមិខាងតំបងរាជធានីភ្នំពេញ ដែលធ្វើឲ្យប៉ះពាល់ធំធេងដល់ប្រជាពលរដ្ឋនិងបរិស្ថានទោះជាយ៉ាងណាអ្នករាយការណ៍ពិសេសរបស់អង្គការសារភវិជាជាតិទទួលបន្តុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាដែលចិត្តចប់អណត្តិអ្នកស្រីរੋណាសមីតទៅតែផ្សព្វផ្សាយលិខិតរួមនេះជាសាធារណៈនៅលើទំព័រ Facebook កាលពីថ្ងៃទី25ខែកុម្ភៈក្រោយទទួលបានលិខិតឆ្លើយតបពីរដ្ឋាភិបាលកាលពីសប្តាហ៍មុនអ្នកជំនាញសិទ្ធិមនុស្សអង្គការសារភវិជាទាំង7រូបលើកឡើងក្នុងលិខិតរួមគ្នាគំរោះ13ទំព័រនោះថាគម្រោងអភិវឌ្ឍន៍ទីក្រុងរណបរបស់ក្រុមហ៊ុន ING Holdings ដែលកំពុងបូមខ្សាច់ចាក់បំពេញបឹងតំពុននោះកំពុងកម្រៀមកំហែងជីវៈភពរស់នៅស្បៀងសន្តិសុខនិងផ្ទះសំបានរបស់ប្រជាពលរដ្ឋយ៉ាងហោចណាស់1000ครัวសាដែលកំពុងរស់នៅនិងកំពុងប្រកបរបរដំណាំវលជុំនិងនេសាទត្រីក្នុងតំបន់នោះចាប់តាំងពីមុនរបបខ្មែរក្រហមមកម្លេះលុះពេលនេះក្រុមអ្នកជំនាញក៏ប្រមាណពីការខ掘ខាតដែលมันអាចជួសជុលចំពោះប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះនៃតំបន់ដីសើមនេះនិងប្រជាពលរដ្ឋច្រើនជាមួយលានអ្នកនៅទីក្រុងភ្នំពេញនិងទីក្រុងទឹកខ្មៅ ប្រជុំហានិភ័យនៃការជន់លិចដោយទឹកជំនន់រួមទាំងការបំពុលទឹកក្នុងទន្លេមេគង្គជាមួយនឹងទឹកខ្វក់ដែលมันបានជ្រោះត្រាំត្រើហើយបង្កហានិភ័យធនធ្ងរដោយចម្រោកត្រីនិងព្រជាសហគមន៍ដែលពួកគាត់ពឹងផ្អែកលើទន្លេសម្រាប់ទឹកបរិភោគនិងចំណីអាហាររបស់ពួកគាត់ប្រចាំថ្ងៃក្រៅពីនេះអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិរកឃើញថាដីកសិកម្មជាច្រើននៅបានចាក់លប់បឹងទំពុនឬជើងឯកនេះកំពុងបូមចេញពីទន្លេមេគង្គនិងទន្លេបាសាក់ហើយគេបានប្រមាណថាបរិមាណដីកសិកម្មសម្រាប់ចាក់បំពេញ មានចំនួនប្រហែល77លានមាតគូបឬច្រើនជាង100លានតោនពួកគេជឿថាការបំបោមខ្វាច់ចេញពីតុន lê យ៉ាងច្រើនសន្ធឹកសន្ធាប់នេះប្រកាសជាបង្កហានិភ័យយ៉ាងខ្លាំងដល់បរិស្ថាននិងប្រជាពលរដ្ឋក្នុងតំបន់ដែលរស់នៅក្បែរនោះក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន7រូបស្នាសុំឲ្យរដ្ឋាភិបាលនិងក្រមហ៊ុនបកស្រាយចំពោះការចោលប្រកាន់និងបង្ហាយរបាយការណ៍វាដំណ័យផលប៉ះពាល់បរិស្ថាននិងសង្គមរួមទាំងបង្ហាញវិធីសាស្ត្រដែលបានដាក់ចេញសម្រាប់ទប់ស្កាត់ ឬកាត់បន្ថយផលប៉ះពាល់ដែលកាត់ឡើងលិខិតរួមនោះក៏ស្នើសុំឲ្យរដ្ឋាភិបាលក្នុងក្រមហ៊ុនបង្ហាញមូលដ្ឋានច្បាប់នៃកិច្ចសន្យាជួលបឹងតំពុននឹងការប្រែក្លាយតំបន់បឹងដែលជាទ្រព្យសម្បត្តិសាធារណៈទៅជាទ្រព្យឯកជនវិញរួមទាំងឲ្យបង្ហាញពីដំណើរការពិគ្រោះយោបល់និងដំណោះស្រាយជាមួយប្រជាពលរដ្ឋដែលរងផលប៉ះពាល់ផងដែរការព្រួយបារម្ភនឹងស្នើសុំបកស្រាយនេះ ពលរដ្ឋបានទៅពីក្រុមហ៊ុន ING Holdings <coughs> ដែលគ្រប់គ្រងដោយអតីតសមាជិកប្រឹក្សាភិបាលប្រជាជនកម្ពុជាលោកអុកញ៉ាអង្គបុនហៅចាប់តាំងពីឆ្នាំ2004បានចាប់ផ្ដើមបូមខ្សាច់ចាក់បំពេញបឹងទំពុនតាមបីអភិវឌ្ឍន៍ទីក្រុងរណបដែលគ្របដណ្ដប់លើផ្ទៃដីជាង2500ហិកតារដ្ឋាភិបាលនឹងក្រុមហ៊ុនមិនបានផ្សព្វផ្សាយកិច្ចសន្យាជួលនឹងគម្រោងអភិវឌ្ឍន៍ជាសាធារណៈឡើយប៉ុន្មានឆ្នាំចុងក្រោយនេះក្រុមហ៊ុនឯកជនធំៗមួយចំនួនទៀតភាកចរានជាក្រុមហ៊ុនអភិវឌ្ឍន៍ចលនាទ្រប បានជួយដីនៅបឹងតំពុនបន្តពីក្រុមហ៊ុន ING Holdings និងភរដ្ឋាភិបាលក្នុងនោះមានដូចជាក្រុមហ៊ុនជីបម៉ុងផ្សារតំណើប Eon គម្រោងបរិយាពេញហ៊ួតនិងអូគីដេវិឡាជាដើមករណីនេះបានធ្វើឲ្យតំបន់បឹងតំពុនក្នុងផ្ទៃក្រឡាប្រមាណ1500ហិកតាដែលកំពុងជួយត្រដងដល់ជីវភាពរស់នៅរបស់ប្រជាសហគមន៍មូលដ្ឋាននិងដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងការសម្ណល់និងការពៀទឹកចំនួនក្នុង region ភ្នំពេញត្រូវបានកាត់មកត្រឹមជាង100ហិកតា ដកដងនឹងបញ្ហានេះក្រសួងបរិស្ថាននឹងរដ្ឋបាលរាជធានីភ្នំពេញបានផ្ញាលិខិតឆ្លើយតប២ផ្សេងគ្នាតាមរយៈស្ថានពេសកកម្មអចិន្ត្រៃយ៍នៃប្រតិជនចកកម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិដោយការពីគម្រងអភិវឌ្ឍនឹងចរន្តចោលពីការប្រួយបរំមួយចំនួនរដ្ឋាភិបាលអះអាងថាគម្រងអភិវឌ្ឍរបស់ក្រុមហ៊ុន ING Holdings នៅតំបន់បឹងទំពុននោះមានរបាយការណ៍វិបត្តិនៃផលប៉ះពាល់បរិស្ថាននិងសង្គមត្រឹមត្រូវក្នុងនោះក៏មានវិធីនាកាត់បន្ធូរផលប៉ះពាល់ នឹងដំណើរការត្រួតពិនិត្យផងដែរគណៈបរិធានអះអាងថាប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងបរិធាននេះមានចិត្តជាង1000គ្រួសារនិងបានចាត់តុកការប្រួយបារម្ភរឿងក្រុមហ៊ុនធំធំចំនួន2របស់អង្គការលីយ៉ុងផាត់និងអង្គការទ្រីភីបដែលបានបងខ្សាច់ប្រគល់គងគម្រោងក្នុងបឹងទំពុនបង្កឲ្យបាក់ច្រាំងនោះគឺគ្មានមូលដ្ឋានត្រឹមត្រូវឡើយទន្ទឹមគ្នានេះរដ្ឋាភិបាលអះអាងថាគម្រោងនេះនឹងនាំមកនៅចំណូលសេដ្ឋកិច្ចជាតិជាង4000លានដុល្លារក្នុងរយៈពេល20ឆ្នាំខាងមុខ នឹងបង្កើតការងារជាង100,000កន្លែងដំណាក់ការដំบูรងហើយនឹងបង្កើតការងាររហូត11លានកាងារចាប់តាំងពីឆ្នាំ2015ដល់ឆ្នាំ2035រដ្ឋាភិបាលបន្តថាប្រសិនបើគ្មានការអភិវឌ្ឍន៍ទេបឹងទាំងមូលនឹងដើរទូនីតិត្រឹមតែបន្សុទ្ធកាកសំណល់រាវពីទីក្រុងភ្នំពេញតាមបែបធម្មជាតិដែលអាចប៉ះពាល់បរិស្ថាននាពេលអនាគតតើជាយ៉ាងណាលិខិតឆ្លើយតបរបស់រដ្ឋាភិបាលនោះมันបានឆ្លើយតបឲ្យគ្រប់ជ្រុងជ្រោយនិងมันបានលើកពិភពតាមនឹងឯកសារច្បាប់ តាមការស្នើសុំរបស់ក្រមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសេរីជីវជាតិនោះទេតំណាងសហគមន៍រងផលប៉ះពាល់នៅភូមិព្រែកតកុងសង្កាត់ច័ន្ទរ៉ែលោកស្រីឡាយស្រីមេតរៀបរាប់ថាការព្រួយបារម្ភរបស់ក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសេរីជីវជាតិគឺផ្អែកលើមូលដ្ឋានពិតជាក់ស្ដែងព្រោះពលរដ្ឋពិតជាបានទទួលរងផលប៉ះពាល់ហើយគ្មានតំណស្រ័យសំរុំលោកស្រីបន្តថាពលរដ្ឋភាគច្រើននោះនៅក្នុងបណ្ដំបងតំពុនជាង20ឆ្នាំមកហើយប៉ុន្តែអាជ្ញាធរមិនព្រមចេញប្លង់កម្មសិទ្ធិដីធ្លីឲ្យពលរ លុះឆ្នាំពោរពេញក្នុងការបណ្តឹងចេងដែលគ្មានការពិគ្រោះយោបល់ដោយករណីដំបានផ្សេងផ្សេងទៀត អាញាធមមិនចូលអើពើជាមួយនឹងសហគមន៍ក្រីក្រប្រមាណនេះជាពិសេសសហគមន៍ពួកខ្ញុំតែម្ដងព្រោះថាខ្ញុំបីតែធ្វើអីក៏ដោយគឺគាត់មិនដល់ព័ត៌មានឲ្យពួកយើងបានដឹងពីការអភិវឌ្ឍនៅនឹងអភិវឌ្ឍរបស់ណែណែណែក៏គឺអត់មានដឹងព័ត៌មានអីស្រំមួយតែមិនតិចហ្មងតែពួកយើងនៅខាងតាមបឹងនេះគឺមានថលប៉ះព័រដោយសារតែពួកគេលុបបាំងទៅពួកយើងអត់មានមុខមមដូចមុនមុនយើងបានអាស្រ័យថលលបាំងហ្នឹងមានដាំកឆែតដាំអីចឹងទៅហើយរោត្រីរោអីចឹងទៅ បានដែរសេដ្ឋកិច្ចក៏បានធ្លាក់ចុះដែរអញ្ចឹងណាហើយព្រៃៗមកចំនួនត្រូវនៅផ្ទះហត់មានមុខរបរដូចមុនអញ្ចឹងលោកស្រីទទូចឲ្យរដ្ឋាភិបាលទទួយកមតិរបស់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិដើម្បីធ្វើការអភិវឌ្ឍប្រកបដោយដំណាភាពនិងយន្តការទាំងអស់គ្នាមិនមែនសម្រាប់ក្រុមណាមួយ អាយរេតក្រោយបានដល់ស្រ័យដែលមានការជួបជុំផងហើយពួកយើងក៏មិនចង់ទៅណាដែរដល់ស្រ័យហ្មងនៅនឹងកន្លែងទៅពួកយើងស្រួលព្រោះអីពួកយើងអត់ចង់ទៅនៅកន្លែងណាផ្សេងទេដោយសារតែយើងឃើញដូចជាបាក់គុំរបស់ខ្ញុំបាទអីចឹងទៅអត់មានលទ្ធភាពរ ojana សម្ព័ន្ធគ្រប់គ្រាន់ចឹងពួកយើងខ្លាចតែពេលដល់ស្រ័យទៅជាអ៊ីចឹងទៅពួកយើងអត់ចង់បានទេអ៊ីចឹងពួកយើងចង់ឲ្យអភិវឌ្ឍបានមានការជួបជុំហើយនឹងបានត្រឹមត្រូវផងអ៊ីចឹង ការជួយបារម្ភរបស់ក្រមអ្នកជំនាញសិទ្ធិមនុស្សអង្ការសហប្រជាជាតិនេះដោយនឹងការជួយបារម្ភរបស់អង្ការសង្គមស៊ីវិលក្នុងស្រុកដែរកន្លងមកក្រមអង្ការសង្គមស៊ីវិលចំនួន4គឺអង្ការលីកាដូអង្ការសមាគមធាងត្នោតអង្ការសមត្ថៈកម្ពុជានិងបណ្ដាយុវជនកម្ពុជាបានទីមទីអរថាភិบาลផ្អាក់ជាបណ្ដោះអាសន្ននៅគម្រោងអភិវឌ្ឍនានាដែលកំពុងធ្វើឲ្យប៉ះពាល់រំបំរើបឹងតំពុនឬបឹងជើងឯកក្រោយរកឃើញគម្រោងអភិវឌ្ឍនេះប៉ះពាល់ធំធេងដល់បរិស្ថាននិងប្រជា អ្នកសម្របសម្រួលគម្រោងធរការគិតនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកបានសុផាតថ្លែងថាការដោះស្រាយជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់នៅតំបន់បឹងតំពុនកន្លងមកមិនស្របតាមគោលការណ៍ច្បាប់ឡើយហើយពួកគេមួយចំនួនបង្ខំចិត្តទទួលយកដោយសារការគម្រាមកំហែងនិងការគៀបសង្កត់លោកពីនិតឃើញថារបាយការណ៍របស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសារជាជីវិតនេះគឺឆ្លុះបញ្ចាំងពីការពុតដូច្នេះរដ្ឋាភិបាលគួរតែទទួលយកនិងរីរើសកាត់បន្ថយផលប៉ះពាល់បរិស្ថាន នឹងបញ្ហាប្រឈមរបស់ពលរដ្ឋដែលរស់នៅក្នុងតំបន់បឹងតំពុនជាទូទៅវិញខាងនៃអញ្ញាតពោហើយនឹងកបាលៈពលនោះគឺច្រើនតែមានការឆ្លើយតការបស់មិនទុកដើម្បីទីការនៃកផលសកម្មដល់កសិកម្មរបស់រដ្ឋបាលនការអភិវឌ្ឍឬកម្ពុជាអភិវឌ្ឍអីចឹងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្ការសម្រាប់ប្រជាជាតិក៏រំលឹកឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យមើលនិងអនុវត្តតាមកាតព្វកិច្ចរបស់ខ្លួនឡើងវិញឲ្យស្របតាមអនុសញ្ញាអន្តរជាតិសំខាន់សំខាន់ជាច្រើនដែលកម្ពុជាបានផ្តល់សច្ចាបាន តាមបទធានាថាសិទ្ធិមានលំនៅឋានសំរុំសិទ្ធិទទួលបានការការពារផ្នែកសន្តិសុខសង្គមសិទ្ធិទទួលបានការងារសិទ្ធិទទួលបានស្បៀងអាហារគ្រប់គ្រាន់សិទ្ធិចូលរួមក្នុងកិច្ចការសង្គមសិទ្ធិក្នុងការទទួលបានទឹកស្អាតអនាម័យនិងសិទ្ធិទទួលបានសុខភាពល្អមិនស្ថិតក្រោមការគម្រាមកំហែងរបស់គម្រោងអភិវឌ្ឍផ្សេងផ្សេងនៅលើតំបន់បឹងតំពុនឬជើងឯកខ្ញុំបាទជាចំណានអេស៊ីសេរីពិរតនីវ៉ាស៊ីនតោនចា៎លោកអ្នកនាងកញ្ញាប្រិយមនៈស្ដាប់ជាទីមេត្រី កសិករតាមដំរបានខ្លះចាប់ផ្ដើមប្រមូលផលស្រូវប្រាំងជាបណ្ដាលបណ្ដាលហើយស្រូវប្រាំងឆ្នាំនេះបានផលគួរសសម្និងបានថ្លៃក្រាន់តែអ្នកជំនាញកសិកម្មជំរុញឲ្យរដ្ឋាភិបាលស្ដារនិងកសាងហេដ្ឋារចនាសម្ព័ន្ធឲ្យមានប្រព័ន្ធទឹកគ្រប់គ្រាន់សម្រាប់ការធ្វើស្រែប្រាំងនៅឆ្នាំក្រោយចាអ្នកស្រីម៉ៅសុធីនីរីការអំពីរឿងនេះ ដំណ ্লাই ស្រូវនៅតាមរដូវប្រមូលផលខែប្រាំងឆ្នាំនេះគឺបានតម្លៃក្រាត់បើក្នុង1គីឡូក្រាមប្រមាណជា1000រៀលទៅតាមប្រភេទស្រូវទុនឬក៏រឹងកសិកររំពឹងថាបើតម្លៃស្រូវប្រាំងថេបើតម្លៃបែបនេះពួកគាត់អាចបន្តធ្វើស្រែប្រាំងនៅឆ្នាំក្រោយទៀតបាន កសិករធ្វើស្រូវប្រាំងនៅស្រុកបកានខេត្តបុស្សុតเบียนឲ្យដឹងថានៅមណ្ឌលលោកធ្វើស្រែកសិករនាំគ្នាប្រមូលផលអស់ហើយតាំងតែពីកន្លះខែមុនលោកថាឆ្នាំនេះដបិតតឹកតិចតែមិនសូវសម្បូរអ្នកធ្វើស្រែប្រាំងនោះទេទើបលោកមានទឹកបូមដាក់ស្រែគ្រប់ក្រាន លោកថាតម្លៃស្រូវទៀតសោតគឺប្រភេទត្រូវទុន OM លក់បានតម្លៃ1050រៀលនិងមានឈ្មោះចោះទៅពេញដល់ខ្សែតម្លៃនេះជាតម្លៃល្អអាចធ្វើឲ្យលោកមានផលិតភាពអាចទូទាត់ថ្លៃពូជជីនិងប្រេងបុមទឹកដាក់ស្រែ នៅតែខ្ញុំមានដាសារទៅទិញតែមហាត់កម្លាំងបានបានជាបិនតោនតែម័យសានចូលលោកលោកក្លាសទៅហោផ្លាលុយហើយឆ្នាំនេះស្រូវក៏បានដែរនឹងប្រឡាយដែរអូអឹមបាន1020ទៅស្រូវ5ឆ្នាំទៅមុនត្រង់ធ្វើសមាលីខ្ញុំដាក់ស្រូវអូអឹមស្រូវក្លាំងឆ្នាំនេះចាទូបីជាយ៉ាងណាកសិករខេត្តពេសិ៍គឺมันបានទទួលលទ្ធផលល្អដូចជាកសិករនៅខេត្តពោធិ៍សាត់នោះឡើយ ចំណែកអ្នកនៅខាងខេត្តបន្ទាយមានជ័យកំពង់ឆ្នាំងតាកៅនិងខេត្តមួយចំនួនទៀតក៏កំពុងប្រមូលផលផងដែរចាក់កសិករធ្វើស្រែប្រាំងម្នាស់នៅក្នុងស្រុកកំពង់លេខខេត្តកំពង់ឆ្នាំងលោកស្រីជីច័ន្ទថននិយាយថាលោកស្រីធ្វើស្រូវប្រាំងมันបានលក់ទេឆ្នាំនេះដោយសារស្រូវប្រាំងពីស្រែធំធំត្រូវខូចទាំងស្រុងព្រោះដោយសារខ្វះទឹកស្រោចស្រព លុកស្រីឲ្យដឹងថាអ្នកស្រុកកំពុងលែងខ្លះដែលធ្វើត្រែនៅកៀកនឹងប្រភពទឹកដូចជាក្បែរបឹងឬទន្លេសាបប្រមូលផលបានច្រើនកូសំហើយអាចលក់បានកាក់កោររូបនេះអដឹងទៀតថាករណីឈួនមកទិញដោះត្រែដំណ ্লাই ស្រូវប្រាំងប្រភេទទុនអូមគឺលក់បានតម្លៃក្រៅ1000រៀលតែបដិឹកឲ្យឈួនដោះទីកន្លែងនោះដំណ ্লাই បាន1050រៀល ប្រ anyway> ុសហើមឃើញទ <tos> <tos> voilà <tos <tos េប្រុសវាអត់មានទឹកខ្ញុំខូចអស់ពីរស្រែហ្នឹងខូចស្រែធំធំដែរវាស្វិតអត់មានទឹកបោមដាក់គេបានច ራል ស្រែគេគេលក់តែខ្ញុំអត់លក់ទេខ្ញុំទុកហូបហ្នឹងចាដីខ្ញុំវាតិចដែរហ្នឹងឆ្នាំនេះយើងដពដល់កន្លែងគេ1គីឡូ1000តែគេចោតភ្លេមផ្លឹងភ្លេមបាន950ទេគេចូលទិញដល់កន្លែងហ្មងកសិករបានចាប់ផ្តើមធ្វើស្រែប្រាំងកັບខេត្តធ្នូឆ្នាំ2020ដែលជារដូវទឹកស្រោច ជារយៈពេលនៃការធ្វើស្រែប្រាំងគឺពី3ទៅ4ខែការធ្វើស្រែប្រាំងមានការលំបាកនិងចំណាយច្រើនជាងស្រែធម្មតាដោយសារតែបញ្ហាខ្វះទឹកហើយដំណផលក៏បានតិចជាងស្រូវធម្មតាចំណែកនៅតំបន់ខ្លះมันអាចតាមដោះស្រូវប្រាំងប្រភេទទុនដែលលក់បានតម្លៃថ្លៃនោះទេពីព្រោះថាស្រូវប្រភេទនេះត្រូវការស្រោចត្របទឹកយ៉ាងច្រើន កសិករភិជាច្រើននិយមដាំដោះត្រូវប្រាំងដែលជាប្រភេទអង្កររឹងព្រោះវាធន់នឹងកម្ដៅហើយត្រូវការទឹកមុតយុំសម្រាប់ស្រោចស្រពចាអ្នកស្រុកបាត់ទីនៅខេត្តតកែម្នេយគឺកសិករជាលេងឲ្យដឹងថាកសិករខាងលោកកំពង់ប្រមខោត្រូវប្រាំងនិងមានជំនាញចម្ប្ដិនដឹកយកទៅលក់នៅប្រទេសវៀតណាមឆ្នាំនេះអ្នកត្រុកបាត់ទីភេតទឹកគឺបានធ្វើស្រែប្រាំង ដែលជាហេតុឱ្យវាស្រានតាមបដ ਾਇ យព្រែក phía ខាងក្រោមទលីបាទីមានទឹកស្រោចស្រពគ្រប់គ្រាន់និងទទួលបានតណ្ណផលល្អក្រាត់បើលោកជាលេខបន្តទៀតថាតម្លៃស្រូវប្រាំងប្រភេទទុនគឺនៅតំបន់ខាងនោះក៏លក់បានប្រហាក់ប្រហែល1000រៀលផងដែរប៉ុន្តែតម្លៃស្រូវប្រាំងរបស់អ្នកស្រុកជាប់ព្រំដែនវៀតណាមគឺបានតម្លៃជាង1000រៀល បាទគេព្រោះមុនគេបានច្រោតទៅមិនទាន់អ្នកថ្មីស្ដាប់អ្នកខ្លះក៏តោតគាត់មួយខែកន្លងណាមានអីខ្លះទៅចូលដែរប្រុងខ្វះទឹកឥឡូវទឹកមិនចុះបានមួយទៀតហើយបូមទៅបិងកើតមិនធ្វើតិចដែរម្ដងអ្នកធ្វើច្រើនស្រុកខ្ញុំមិនធ្វើតិចទេនឹងតោតដែររបស់របស់ ចំណែកតំបន់ដែលមិនតំមប្រមូលផលស្រែប្រាំងគឺនៅស្រុកបាធាយខេត្តកំពង់ចាមកសិករខំខွန်ឲ្យដឹងថាការព ිර ដៅវាសាឆ្នាំមុនខាងបាធាយនេះទឹកក្រស្រកពេកទើបជាហេតុកសិករពាជាពេធ្វើស្រែប្រាំងនឹងត្រូវប្រមូលផលក្រោយគេលោកខឹមខွန်មិនតន់ច្បាស់ថាតាតម្លៃស្រូវអាចនឹងប្រែព្រួរឬក៏អត់ទេនៅពេលខាងមុខទឹកមានតែក្នុងវាដូចថាវាចាំងស្រោក្រុមបានធ្វើទៀត កសិករនៅវាក្រោមជាធ្វើមកកណោទៅប្រាំងចាប់តន្ទឹមនិងតំបន់ខ្លះកំពុងប្រមូលផលស្រូវប្រាំងពេលនេះកសិករនៅតំបន់ខ្លះទៀតបានបោះបង់របរធ្វើស្រែប្រាំងដែលសាស្ត្រតែគ្មានប្រភពទឹកបូមដាក់ក្នុងស្រែអ្នកបោះបង់របរធ្វើស្រែប្រាំងនៅឆ្នាំនេះមួយចំនួនគឺជាកសិករនៅមណ្ឌលព្រំដែនខ្មែរថៃនៅក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យព្រូនអូនៅក្បែរព្រំដែននោះបានធានស្ងួតគ្មានទឹកនៅឆ្នាំនេះ តើទូចយ៉ាងណាកសិករខ្លះនាំគ្នាធ្វើចម្ការចំនួនខ្សែប្រាំងវិញដោយបដូរពីដាំស្រូវមកដាំសណ្តែកល្ងោនិងដំណូងមួយវិញចាមូលហេតុនៃការបដូរនេះព្រោះថាមុខដំណាំទាំងនេះมันត្រូវការទឹកស្រោចស្រពច្រើនដូចជាដំណាំស្រូវឡើយម្យ៉ាងវិញទៀតកសិករខ្លះធ្លាប់ប្រាប់ថាតម្លៃស្រូវប្រាំងលក់មិនរួចថ្លៃដើមនិងមានកសិករខ្លះចំណាក់ត្រកទៅធ្វើកម្មករនឹងពលករចំនួនវិញ តទៅក្នុងស្ថានភាពជ្រៅប្រាំងឆ្នាំនេះអ្នកជំនាញកសិកម្មសង្កេតឃើញថាតំបន់ខ្លះនៅតែទទួលបានតំណផលនិងដំណីមិនតាន់ល្អអ្នកតម្រួតស្ររូបសម្ព័ន្ធកសិកកម្ពុជាប្រចាំខេត្តស្វាយរៀងលោកម៉ៃវុទ្ធីឲ្យដឹងថាបញ្ហាប្រឈមរបស់កសិករក្នុងការបង្កប់បង្ការត្រូវនៅខេត្តប្រាំងនេះគឺខ្វះហេដ្ឋារចនាសម្ព័ន្ធនិងប្រភពទឹក លោកឱ្យដឹងថាកសិករខ្លះបានចំណាយថវិកាច្រើនដើម្បីបុកអណ្ដូងនៅក្នុងស្រែហើយទាញយកទឹកពីក្រោមដីមកស្រោចស្រពត្រូវប្រាំងអ្នកចំនួនកសិកម្មរបៀបនេះបន្តថាទោះជាតម្លៃត្រូវប្រាំងនៅឆ្នាំនេះបានថ្លៃជាឆ្នាំមុនបន្តិចក៏ដោយក៏មិនទាន់កសិករសុខចិត្តនិងបង្កបង្ការផលនឹងដែរ លោកថាកសិករខ្លះនៅតែប្រឈមការខាតបង់សារតែបានចំណាយថ្លៃដើមច្រើនក្នុងការដាំដុះហើយនឹងទៀងយកទឹកពីប្រភពឆ្ងាយពេកលោកមៃវិធីជំន្រិញអរថាភិបាលក៏សាងហេដ្ឋារចនាសម្ព័ន្ធធារាសាស្ត្រសម្រាប់វិស័យកសិកម្មបន្ទាមទៀតនឹងត្រូវទៅនីឲ្យមានទឹកតាមប្រឡាយគ្រប់គ្រាន់នៅរដូវប្រាំងເតបកសិករទទួលបានទិនផលល្អលោកកចង់អរថាភិបាលបង្កើតទីផ្សារក្នុងស្រុក តតតតេញកសិផលក្នុងតម្លៃសំរុំនិងដើម្បីជីវៀងការដឹកយកទលក់នៅប្រទេសក្បែរខាងក្នុងតម្លៃទីបជាដើមបើសិនជារដ្ឋាភិបាលគាត់មាននៅក្នុងស្រុកអានេះវាល្អមែនតើក្នុងការប្រមូលទិញទិញកសិផលយើងតែចំណត់តម្លៃបានវិញស្រួល ជាជុំវិញករណីផលស្រូវប្រាំងឆ្នាំនេះអាស៊ីស្រីមិនអាចសូមការបញ្ជាក់ពីណែនាំពីกระทรวงកសិកម្មលោកស្រីវុទ្ធីបានទេនៅថ្ងៃទី27ខែកុម្ភៈតែយ៉ាងណាកាលពីឆ្នាំ2020กระทรวงកសិកម្មបង្ហាញថាការធ្វើស្រែប្រាំងគឺសម្រាប់បាន76សែនហិកតាផ្ទៃដីហើយនឹងប្រមូលផលស្រូវប្រាំងបានចំនួនជាង2លានតោន កាន់នាងខ្ញុំមកសុធានីអាស៊ីសេរីប្រធានធានី Washington ចលននាងកញ្ញាព្រៃមនៈស្ដាប់ជីទីមិត្តីការផ្សាយរយៈពេល1ម៉ោងនៃវត្ថុអាស៊ីសេរីនៅពេលនេះចាប់តែប៉ុណ្ណេះចាននាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា